ខ្ញុំតាំងតួជុំព្រំមីឡើងមកអរដ្ឋធនីព្រះធម្មីយកផលសូមអនុមោទនីនមោតស្សៈភគ្គវតោសម្មាសម្ពុទ្ធស្សៈបរិនិព្វឌិសវតោបថាយយាវចនាពុទ្ធសាសនាយុកាលស្សៈកណណាសលខេតបាព្រះពុទ្ធសក្ការាជនៃព្រះពុទ្ធសាសនាបានរៀបរាប់ចាប់ផ្ដើមតាំងតែអង្គសម្ដេចព្រះអរហង្គសម្មាសម្ពុទ្ធោជាមគ្គុទ្ទេសដ៏វិសេសក្នុងត្រៃលោកាស្ដេចបានរំលត់ព្រះខន្ធចូលកាន់ព្រះបរមនិព្វាននៅក្នុងព្រៃសាលវន្តឧសៀននាថ្ងៃអង្គារ15កើតខ្នើតពេញបរមីតិថៃខែវិសាខក្នុងគមហរដូវឆ្នាំមសាញ់បញ្ចស័កអតិកន្តានិព្រះពុទ្ធសាសនាដែលបានប្រព្រឹត្តកន្លងរំលងទៅហើយបាន2559ព្រះវស្សាខែកន្លងរំលងទៅហើយបាន8ខែថ្ងៃកន្លងទៅបាន13ថ្ងៃអ៊ីម៉ាស្មីងបច្ចុប៉ានេបច្ចុប្បន្នកាលេរីនឹងប្រស្រដីសេរីថ្ងៃបច្ចុប្បន្នវិរៈសពថ្ងៃនេះថ្ងៃពុទ្ធ14រោចរនោចខែមករាក្នុងហេមន្តរដូវឆ្នាំវកអដ្ឋស័កព្រះពុទ្ធសាសនា2560ថ្ងៃខែឆ្នាំនេះលោកចាត់ទុកជាបច្ចុប្បន្នវិរៈសពថ្ងៃសម្រាប់កត់ត្រាចំណាំទុកនៅអាយុកាលនៃព្រះពុទ្ធសាសនាសេសង្ខ្យាអនាគតកាលេចំណែកឯព្រះពុទ្ធ
សក្ការៈព្រះពុទ្ធសាសនាដែលមាននៅសល់ខាងមុខទៀតសោត2440ព្រះវស្សាខែនៅសល់ខាងមុខទៀតសោត3ខែថ្ងៃនៅសល់ខាងមុខទៀតសោត15ថ្ងៃរីនឹងស្រដីសេរីថ្ងៃខែឆ្នាំទាំង3គឺអតីតអនាគតនិងបច្ចុប្បន្នមុនក្រោយបូករួមសរុបបញ្ចូលប្រមូលផ្សំគ្នាត្រូវជាព្រះសាសនាថ្លៃវិជិណមាគ្រប់គ្រាន់ជូនធួនជា5000ព្រះវស្សាដោយបរិបូរទៅហងហើយប្រធានបទនៅក្នុងឱកាសពេលនេះគឺបាននិយាយអំពីពុទ្ធភាសិតយានពតដែលមាន4ចម្ពោះទី1គឺពតតាវត្ថុមនុស្សសានាំងកូនជាទីពំនាក់របស់មនុស្សទាំងឡាយទី2គឺភរិយាបរមាសខាភរិយាជាសម្លាញ់ដ៏ប្រសើររបស់មនុស្សទាំងឡាយក្នុងលោកនេះដែលនឹងសម្ដែងដោយព្រះមហាដៃរទ្ធីព្រះវិន័យធរផៃរទ្ធីព្រះវិន័យធរគុណគណៈធម្មយុត្តិកនិកាយដែលគង់នៅខេត្តនៅបៃលិនធម្មនិវត្តខេត្តបៃលិនសូមប្រគេនពរសូមអនុមោទនាបុណ្យខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈដ៏ឧត្តមប្រសើរខ្ពង់ខ្ពស់លើលោកដោយសេចក្តីគោរពជ្រះថ្លាសពសពកាលចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទលោកតាលោកយាយបងប្អូនស្រីប្រុសទាំងអដែលបានហនិមន្តនឹងអញ្ជើញមកស្ដាប់ពធុទេសនានៅក្នុងថ្ងៃនេះហើយខ្ញុំកណានឹងបកស្រាយនៅប្រធានបទដែលត្រូវតាក់ទងជាមួយនឹងកម្មវិធីពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមហើយក៏លើកទី3នៃបាននិមន្តមកញាតិញោមបើលើកទី3ហើយក្នុងឱកាសនេះក៏នឹងលើកអំពីប្រធានបទតែម្ដងព្រោះមាន12ប្រធានមាន12ប្រធានបទខ្ញុំកណាមានពុទ្ធវត្ថុមនុស្សសានាំងនិងភរិយាបរមាសិក្ខានៅក្នុងន័យនេះញាតិញោមទាំងអស់ព្រះពុទ្ធិការបស់ព្រះដ៏មានពុទ្ធិព្រះអង្គប្រកាសសម្ដែងมันមាន2ទេញាតិញោមមានតែ1គឺព្រះអង្គសម្ដែងអីគឺពិតប្រាកដព្រោះចឹងនៅក្នុងបត្រ័យបិដកសតនបិដកសង្យុត្តនិកាយសកេតវៈបិដកលេខ29ទំព័រ96នៅក្នុងសូត្រហ្នឹងឈ្មោះថាវត្ថុសូត្រទី4ដែលក្នុងបត្រ័យបិដកព្រះអង្គបានលើកជាសំណួរនិងឆ្លើយនៅក្នុងបញ្ហាកម្មសូត្រហ្នឹងបានសួរថាអ្វីជាទីពំនាក់របស់មនុស្សទាំងឡាយហើយមួយទៀតអ្វីជាសម្លាញ់របស់មនុស្សទាំងឡាយក្នុងលោកនេះហើយអ្វីជាទីពឹងពំនាក់
របស់មនុស្សទាំងឡាយនេះនៅក្នុងព្រះអធិកថាក៏លោកបញ្យលបានដល់កូនជាទីពំនាក់របស់មនុស្សទាំងឡាយនៅក្នុងព្រះអធិកថាលោកបញ្យលថាបានដល់កូននេះគឺសំដៅដល់កូនល្អមិនចឹងញាតិញោមបើកូនអាក្រក់គេមិនដែរយំពឹងពាក់ឯងញាតិញោមណាមានញាតិញោមណាពឹងកូនអាក្រក់បានទេណាពឹងបានទេណាហ្នឹងហើយពឹងបានតែកូនល្អចឹងនៅក្នុងបត្រៃបេដកព្រះអង្គប្រកាសសម្ដែងពុទ្ធភាសិតនេះសំដៅដល់កូនល្អកូនល្អមួយម៉ាត់នេះគឺចេញមកជាស្ថានហ្នឹងគឺច្រើនគឺបានដល់កូនដែលជាអ្នកដឹងគុណហើយជាកូនដែលបានសន្សំនៅបញ្ញាធិការដ៏ច្រើនតើបានទៅជាកូនល្អមុននឹងលើកអំពីកូននេះអាត្មាចង់បញ្ជាក់ញាតិញោមបន្តិចថាអវយវ័យដែលបានដែលកើតឡើងវាអាស្រ័យទៅដោយការធ្វើនៅក្នុងបច្ចុប្បន្នញាតិញោមការធ្វើក្នុងបច្ចុប្បន្នយ៉ាងម៉េចញាតិញោមដេកក្តីដើរក្តីអង្គុយក្តីក្នុងអេរយាបតទាំង4នេះញាតិញោមធ្វើល្អវាទៅជាអំពើល្អបើសិនកាយក្តីវិចារក្តីចិត្តក្តីញាតិញោមធ្វើអាក្រក់វាទៅជាអាក្រក់ហើយសួរថាតើអំពើអាក្រក់អំពើល្អវាទៅណាវាមិនបាត់ទៅណាទេវាទៅតាមញាតិញោមហើយប្រៀបដូចជាសមោលដែលតូលតាមប្រាណញាតិញោមទៅទៅណាក៏ទៅដែរចឹងការធ្វើរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គឺវាត្រូវតែបានទទួលយ៉ាងណាមិញត្រង់កន្លែងនេះចឹងញាតិញោមពុទ្ធបរិស័ទជ្រាបតាក់ទងជាមួយកូននឹងដែរញាតិញោមចង់បានកូនល្អប៉ុន្តែញាតិញោមមិនខំប្រឹងធ្វើយ៉ាងណាឲ្យកូននឹងក្លាយទៅជាកូនល្អទេណាពេលខ្លះអត់សូវមានពេលទូមានកូនចៅអីចឹងទៅចេះតែបណ្ដែតបណ្ដោយឲ្យកូនចៅនឹងទៅដើរលេងសប្បាយរហូតសែបគប់បាបមិត្តផ្សេងផ្សេងទៅសែបគ្រឿងញៀនអីជាដើមតាំងបន្ទោសហាអីកូនខ្ញុំខ្ញុំជាតិអ្នកអភ័ព្វកើតមកបានកូនមិនល្អមិនចឹងញាតិញោមមិនមកអំពីនឹងទេមកអំពីញាតិញោមមិនបានអប់រំពេលខ្លះឪពុកម្ដាយឡែកតែរឿងធ្វើការងារអាត្មាមិនជាចោតអីក្នុងការងារទេត្រូវតែធ្វើប៉ុន្តែយើងត្រូវទុកពេលវេលាខ្លះសម្រាប់អប់រំកូនញាតិញោមកុំចាំតែប្រសងកុំចាំតែគ្រូនៅសាលាសំខាន់បំផុតគឺគ្រូនៅផ្ទះហ្នឹងហើយប្រាប់កូនណានេះអាក្រក់ណាកូនឯងធ្វើទៅប្រយ័ត្នមិនល្អខូចវងតកូលប្រាប់ត្រៀបរាប់សពគ្រប់ឲ្យកូនស្ដាប់ត្រង់កន្លែងនឹងឯងទោះបីមួយថ្ងៃបានបន្តិចក៏ដោយក៏ជាប្រយោជន៍សម្រាប់កូនខ្លាយទៅជាកូនល្អដែរកាលណាបើខ្លាយទៅជាកូនល្អហើយញាតិញោមសប្បាយចិត្តមិនបារម្ភមិនភ័យអីទេណាទោះបីកូនទៅដល់កន្លែងណាក៏សុខដែរមិនចឹងញាតិញោមបើទៅកន្លែងណាក៏សុខដែរព្រោះអីព្រោះកូននឹងបានคลายទៅជាកូនល្អហើយសួរថាតើកូនល្អនឹងកើតមកពីណាកើតមកអំពីការទូលមានរបស់ញាតិញោមអញ្ចឹងហេតុដែលវាអាចកើតឡើងបានមាន2មាន2ទី1តាកតួងជាមួយនឹងអាណាអតាកតួងជាមួយនឹងអតីតទី2តាកតួងជាមួយនឹងបច្ចុប្បន្ន
អតីតកូននឹងជាអ្នកមានបុណ្យដែរបានធ្វើទុកដែរប៉ុន្តែកើតមកចំម្ដាយឧបនិស័យកើតជាកូននឹងម្ដាយម្ដាយខ្វះភាពនៃការទូមានក្នុងបច្ចុប្បន្នមិនចឹងញាតិញោមពោខ្វះភាពទូមានឲ្យកូនកូននឹងក៏ទៅផ្លូវអាក្រក់បានដែរអាហ្នឹងគឺហេតុកត្តាពីរយ៉ាងហ្នឹងអញ្ចឹងទី1យើងដឹងថាបើកូននឹងកើតមកហើយជាកូនរបស់យើងយើងទុកពេលវេលាដើម្បីទូមានកូនខ្លះឲ្យខ្លាយទៅជាកូនល្អញាតិអំពីក្នុងបច្ចុប្បន្នវិញកាលណាបើខ្លាយទៅជាកូនល្អហើយញាតិញោមអាចពឹងពាក់បានណាមនុស្សទាំងឡាយព្រះអង្គសម្ដែងនៅក្នុងបីដកណាព្រះអធិកថាលោកសម្ដៅដល់មាតានិងបីដាឪពុកនិងម្ដាយហ្នឹងដែរដែលសម្ដៅដល់មនុស្សទាំងឡាយហ្នឹងអញ្ចឹងពេលណាបើកូនល្អហើយតើអ្នកដែលទទួលផលប្រយោជន៍ធំគឺណាណាគឺឪពុកនិងម្ដាយហ្នឹងហើយញាតិញោមបើខ្លៅទៅជាកូនល្អហើយបើកូនល្អហើយទៅតាណាគេឈ្មោះក៏របីសោះសាយជាពិសេសបើនិយាយអំពីឪពុកម្ដាយវិញមិនអាចនិយាយអំពីអ្នកចិត្តខាងទេនិយាយអំពីឪពុកម្ដាយវិញមិនបារម្ភមកញាតិញោមបើព្រោះកូននឹងឆ្លាតស្រាប់ណាដល់ចឹងទៅយើងមិនបារម្ភពីកូនចេះកូនចោះអីអត់បារម្ភទេព្រោះកូននឹងល្អហើយយើងអាចពឹងពាក់បានទៀតដល់ពេលដែលយើងចាស់ទៅយ៉ាងណាមិញញាតិញោមចង់បានកូនចង់ឲ្យកូនល្អអញ្ចឹងកាលណាបើកូននឹងល្អហើយគឺអាចជាទីពឹងសម្រាប់ញាតិញោមពេលដែលចាស់ទៅដូចរឿងសវណ្ណសាមកញាតិញោមធ្លាប់ស្ដាប់ទេធ្លាប់ហើយណាមិនពិបាកយល់អីទេញាតិញោមមើលរឿងប្រៀបធៀបអំពីអតីតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានប្រកាសសម្ដែងរឿងអីហ្នឹងមិនមែនរឿងហ្នឹងคล้ายๆមិនមែនរឿងហ្នឹងប្រឌិតទេគឺព្រះអង្គសម្ដែងជាការប្រៀបធៀបឲ្យយើងទាំងអស់គ្នាក្នុងការយល់ហើយយល់មកដើម្បីអីយល់មកដើម្បីប្រព្រឹត្តនៅសេចក្តីល្អនៅក្នុងបច្ចុប្បន្នហ្នឹងញាតិញោមត្រូវយល់អញ្ចឹងណាបើអញ្ចឹងសវណ្ណសាមញាតិញោមមើលបំរើមាតាបិតាដែលខ្វាក់ភ្នែកហ្នឹងហើយកាលណាបើសវណ្ណសាមជាកូនល្អគេស្រឡាញ់គេចូលចិត្តញាតិញោមសំបីតែសัตว์ណាក៏ស្រឡាញ់ដែរក៏ចូលចិត្តដែរហើយណាសំបីតែសัตว์ណាបើអញ្ចឹងបានថាជាទីពឹងបានគឺកូនពឹងអញ្ចឹងដូចសវណ្ណសាមអញ្ចឹងឪពុកម្ដាយខ្វាក់ភ្នែកតែចិញ្ចឹមបានឃើញទេចិញ្ចឹមទោះបីលំបាកលំបិនយ៉ាងណាក៏ដោយប្រឹងប្រែងបេះនៅផ្លែឈើមើមឈើជាពិសេសឪពុកម្ដាយខ្វាក់ភ្នែកទាំងគូញាតិញោមខំធ្វើស្នួរឲ្យឪពុកម្ដាយលៀងអច្ចបាច់នោមសពគ្រប់ទាំងអស់នៅលើកូននេះបានឈ្មោះថាជាកូនកូនល្អចង់បានអញ្ចឹងញាតិញោមចង់បានអត់ប៉ហើយបងប្អូនទាំងអស់ប៉ដែលសិស្សានុសិស្សកំពុងដែលបានស្ដាប់នៅក្នុងនាទីពធទេសនាហ្នឹងយកទៅប្រតិបត្តិកាលណាបើយើងធ្វើខ្លួនឲ្យល្អហើយនរណាគេស្រឡាញ់ដែរគេចូលចិត្តហើយជាពិសេសប្រសិនបើយើងនៅក្នុងភាពយុវវ័យយើងជាមនុស្សល្អហើយយើងនឹងជោគជ័យសម្រាប់ជីវិតរបស់យើងទី1យើងមានចំណេះទី2យើងមានញាតទី3គឺកិត្តិយសរបស់យើងនឹងគឺសុខសាយគ្រប់ទិសទីសំខាន់បំផុតគឺឪពុកម្ដាយរបស់យើងសប្បាយចិត្តប៉នេះជាកូនល្អហ្នឹងពឹងបានដល់ពេលយើងចាស់ជរាអញ្ចឹងបានសូមពុទ្ធបរិស័ទទាំងអស់ប៉នឹងឲ្យមានការយល់ដឹងតាក់ទងជាមួយថាតើព្រះអង្គទ្រង់សម្ដែងថាកូនជាទីពឹងរបស់មនុស្សទាំងឡាយគឺពឹង
សម្រាប់ឪពុកម្ដាយដែលគាត់មានវ័យចាស់ចរាទៅពហើយកូនតួនាទីរបស់កូន5ញាតិញោមអាត្មាលើកតំណឹងបន្តិចចុះឲ្យកូនកូនជាពិសេសបងប្អូនសិស្សានុសិស្សទាំងអស់ធ្លាប់ស្ដាប់ក៏អាចស្ដាប់ចម្រើននៅបញ្ញាបន្ថែមទៀតពគឺតួនាទីរបស់កូន5យ៉ាងតួនាទីរបស់កូន5យ៉ាងទី1មាតាបិតាបានធ្វើ